ลูกสัวตาตีนี่ยังไม่ได้เจ๊กลายหล่อเนื้อกระบายตะเลมีเตสเพียบสะอาดยบล้างประกอบจะลื้อโซ่สำเร็จตะโขกู้อริรีนะฮ่าฮ่าช่อมดังทะลุประกอบจะโจจัดก็ปัญตาประเทศในจับไปเฉยมูลยาเตี้ยช่อมหน่อเกี่ยวจุดลังวิ่งลูกมันจ้าช่องมีในทางครูซาระบอกลูกมีขณีจางวางเจ้าได้สยามขมิบเตี้ยทุ่มดมตีโดยชนะสมลูกสูนั่งครูซาระบอกลูกตรอมันติดเต้านะลูกมันจ้าสิ เนื้อตีนี้ก็มีสำนักสำหรับมันตรีได้ชิมครองตายชิมมันตรีจบตัวมันกู้เนื้อแผลแบบนี้ตีปริอ้อมมีปฏิบัติตาเปรียบโดยจิตตะเข้าตึมมุกโดยชนะผู้ยืมมันเพชรประกุลบอกพระองค์ตีลูกสู้เนื้อตีนี้พิจารณากรรมฮ้อเบี้ยคือจิตรุษสะสมนะฮ่าบ้านบ้านจังชิมเนื้อตีนี้มันหาสันสันกับบ้านได้สุชาบังปลาโซซ่าสุชา เนี่ยไม่สู้เชอะบางโปรสู้เชอะสู้ไทยสู้กัวสู้เชอะสู้เชอะมามาน้องคนนี้จะมา สู้เชอะท่านนี้บางปอยยึดบางจุบจุมคณีเฮยการปิดบางโดยจิตถือบาปไอเปย์เฮยบังโปรก็มีเยอะดูชนะบังโปรเตรียมกิจเจ้าช่อมนึงเนี่ยบางตายแต่บารมหนึ่งบังทั้งไงนี่บางจุบบังโปรช่อมปิดเจ็ดสบายเจ็ดคลังนะออกคุณโอสมัยจะมันเติร์จอดบังบังสมออกคุณโอนเฮยบางจิตตาบังเกตตาเฮยไม่ก็จดจัดใจเลี้ยงไม่บังสนจิตขมิ้นโอนตัวจะบังมีคนจับปิงเตะก็ขมิ้นได้มามานอกนี้ก็จดเตือนนะก็จดเตือนท่านนี้ครูซาเยอะจุบจุมคณีเวงเฮยเอ๊ะไม่บังจิตมันค
Mình đừng ấy à Bọn pro trời kì chập đạc cục Nhiệm mình cót có Cót sạp tăng phí bê nâng mà អ្នកមានតស៊ូនៅក្នុងគ្រួសាររបស់យើងមួយជីវិតនេះគ្មានថ្ងៃណាបានសំណុកទេពួកយើងមិនក៏បីចំពោះគាត់ខ្លាំងណាលោកគ្រូនៅលើភូមិសានឈិញតាមមានអ្វីល្អទៅលោកគ្រូអត់ខ្ញុំនៅទីនេះរយៈពេលកន្លះឆ្នាំហើយកូនសើ មកពីអាយបន្ទាត់ដឹងនៅលើភ្នំសានឈីងមិនត្រឹមតែមានទេសភាពល្អហើយក៏ជាកន្លែងផលិតថ្នាំរបស់ជីតាគ្រូជឿហុកនៅកាលពីមុនដែរយើងតាមរកកន្លែងផលិតថ្នាំរបស់ជីតាគ្រូតែតាមរកមិនឃើញយើងឃើញថាពេលវេលាស៊ូស៊ឺក៏ជិតកន្លងផុតទៅដល់3ថ្ងៃទៀតបើសិនជីតាប្រកមិនឃើញទេពួកយើងក៏ទៅរកស៊ូស៊ឺចុះលោកគ្រូខ្ញុំទៅទេ ព្រោះរឿងសៀវលៀនបែបទេទេសៀវលៀនជាមនុស្សស្រីអភ័ព្វវាស្ដាគឺអញ្ចឹងគេមិនអាចស្រឡាញ់ឯងបានតែក៏គ្មានតាក់ទងនឹងស៊ូស៊ឺដែរលោកគ្រូខ្ញុំមិនបានទៅស៊ូស៊ឺទេកាលនោះយើងឲ្យឯងទៅពៀនជីងគឺមកពីយើងដឹងថាឯងមានចរិតរឹងរូស
ឆ្លងកាត់ឬក្រៅហើយឯងប្រកាសជាយល់លោកគ្រូកាលនោះខ្ញុំពិតជាមានគំនិតអញ្ចឹងមែនមិនបែរទេមិនបែរទេមនុស្សដូចជាឯងពិតជាមានមនោសញ្ចេតនាអ្នកដែលមានមនោសញ្ចេតនាគឺមានប្រាជ្ញាដែរកាលនោះគ្រូពេញចិត្តឯងត្រង់នេះបានជាយកឯងធ្វើជាសិស្សឥឡូវនេះនិស័យស្ដាយកន្លងផុតទៅឯងក៏ចាប់ផ្ដើមយល់ថែមទៀតអរគុណលោកគ្រូដែលបានណែនាំប៉ុន្តែលើកនេះក្រោយពេលដែលបានជួបស៊ូស៊ឺហើយខ្ញុំនឹងតាំងចិត្តនៅក្បែរលោកគ្រូរៀនសូត្រធម៌តោជាមួយលោកគ្រូធម៌តោគឺយើគឺធម៌តោសោនៅក្នុងចិត្តមិនរៀនក៏ចេះដែរកាលដោះជីតាគ្រូដាត់វ៉ានិយាយថាមិនដឹងថាយើគឺជាបេអបៅឬមួយបេអបៅគឺជាយើងក៏បាននៃថៃចឹងសូមអរគុណលោកគ្រូណែនាំប៉ុន្តែលោកគ្រូមានអាយុ90ឆ្នាំទៅហើយគួរតែមានមនុស្សនៅមើលថែលោកគ្រូគេនិយាយបាត់ខុសទេអាយុ100ឆ្នាំជាព្រីអាយុ200ឆ្នាំជាបិសាចគ្រូពេលនេះខ្លាចទៅជាបិសាចនៅក្នុងលោកនេះត្រូវតាមតាមចិត្តធ្វើអ្វីអ្វីឲ្យបានត្រឹមត្រូវត្រូវឲ្យសមហើយសមឲ្យសមបានមិនចាមិនចាគឺជារឿងខុសឆ្គងខុសឆ្គងរៀនត្រូវតែយល់ហើយត្រូវតែអនុវត្តឲ្យច្បាស់ស៊ូស៊ឺកុំបង្រៀនពួកកូនអានយ៉ាងនេះទៀតបើសិនជាគេដឹងគេប្រកាសជាបន្ទោបបងទៀតហើយបងឃើញទេគ្រួសារយើងចំណាយច្រើនណាស់ក្នុងមួយខែបងមានប្រាក់ចំណូលតែតិចតួចប៉ុណ្ណោះបើសិនជាយើងមិនគិតគូរទេខ្ញុំក្រែងប្រាក់ខែចាយអស់មិនដឹងថាត្រូវដោះស្រាយយ៉ាងណាទេប៉ុន្មានថ្ងៃនេះបងកំពុងតែគិតពីរឿងនេះបងមានមធ្យោបាយមួយហើយយើងបែងចែក4500កាក់ទៅជា3ចំណែកយើងដក150កាក់ជួលតូបមួយថ្ងៃមួយចង្កាក់ហើយនៅសល់ពួកយើងដាក់ចូលក្នុងបំពង់ឫស្សីសម្រាប់ទទួលមិត្តភ័ក្តិតើអូនយល់យ៉ាងណាដែរនេះមិនមែនកាត់បន្ថយចំណាយនេះគឺរបៀបចំណាយទៅវិញទេចំពោះមុខគឺត្រូវតែអញ្ចឹងយើងក៏មិនអាចទៅប្រកបមុខរបរជាចៅព្រៃបានដែរបងឯងនេះពូកែតមាត់ណាសុម៉ៃបងមានកាយឯងទៅយកដែកគូ30ដើមនឹងចំណាយយកមកឲ្យពុកពុកយកមកធ្វើអីយកប្រាក់ខែរបស់ពុកព្យួននៅលើសសរនេះមួយថ្ងៃដកយកមួយចង្កោមនៅលើសសរនេះបើចោលមកគិតយ៉ាងម៉េចចោលធំមិនមកទេចោលទួយតាច់ក៏លួចមិនកើតដែរទៅយកមកបាទលោកម្ចាស់លោកម្ចាស់មើលមើលអ្នកណាគេមកណាតាហេយ៉ាចៅសំឡាញ់តានឹកឯខ្លាំងណាស់អូនតាមផ្លូវនេះហត់ទេមិនអីទេណែកូនអីយ៉ាលោកតារបស់ឯងយ៉ាងម៉េចទៅហើយលោកតាសុខសប្បាយទេកុំរំអីណាល្អណាស់ល្អណាស់ចំពោះមុខតើព្រះអង្គទ្រង់យល់យ៉ាងណាចំពោះការកែប្រែឋានៈបុណ្យស័ក្តិរបស់លោកចំពោះមុខច្បាប់ថ្មីរៀបចំឋានៈសាជាថ្មីគឺជារឿងសំហេតុផលប៉ុន្តែតាមតម្រេះរបស់ព្រះអង្គខ្ញុំខ្លាចក្រែងនិយាយតទៅទៀតទៅបាទខ្ញុំគិតថាព្រះមហាក្សត្រចង់តែងតាំងព្រះជាយាថែមទៀតចំពោះមុខវាងអានសឺពីនេះមានឋានៈជាមន្ត្រីពិនិត្យការងារលីវិជាជាមន្ត្រីសរុបលទ្ធផលការងារវិញ្ញាណបោមន្ត្រីផ្នែកកងទ័ពថ្មីថ្មីនេះអ្នកដាក៏ថាព្រះមហាក្សត្រចង់តែងតាំងឋានៈទៅស៊ឺបាកងថែមទៀតបើស៊ឺបាកងឡើងមកលើគេមួយថ្ងៃមួយថ្ងៃប្រកាសជានៅក្បែរព្រះមហាក្សត្រដល់ពេលនោះស៊ឺបាកងជាមនុស្សដែលមានទេពកោសល្យល្អគុំនិយាយអញ្ចឹងអីគុំនិយាយអញ្ចឹងអីលោកបច្ចានិយាយត្រូវអង្គុយចុះទៅប៉ុន្តែបើសិនជាស៊ឺបាកងចូលសវនកម្មគេនឹងខ្លាចទៅជាអ្នកនាំមុខក្នុងការប្រឆាំងច្បាប់ថ្មីអញ្ចឹងផែនការរបស់ព្រះមហាក្សត្រគួរឲ្យបារម្ភខ្លាំងណាស់ខ្ញុំកំពុងតែបារម្ភពីរឿងនេះដែររឿងនេះត្រូវតែគិតដល់ព្រះមហាក្សត្រត្រូវគិតដល់ច្បាប់ថ្មីរបស់យើងបារម្ភត្រឹមត្រូវហើយម្យ៉ាងទៀតមានមនុស្សម្នាក់ទៀតក៏មិនត្រូវមើលស្រាលដែរធ្វើតែបាត់ធម្មម្នាក់នេះនៅស្រុកតូចតាចហើយឆ្ងាយដូចជាបាត់ដំណឹងសូន្យឈឹងប៉ុន្តែលោកមិនត្រូវសំមនៅស្ងៀមហើយប្រហែលចំពោះគេម្នាក់នេះទេឲ្យតែមានមនុស្សគ្រប់ត្រគេនៅក្នុងរាជការគេអាចវិលត្រឡប់មកវិញក្នុងពេលណាមួយលោកបច្ចាចង់និយាយពីស៊ូស៊ឺបែបនេះខ្ញុំមិនភ្លេចការរំលឹករបស់លោកទេយើងមានសិស្សម្នាក់នៅវាំងចៅគេគឺជាមន្ត្រីកាត់ក្តីគេតែងតែផ្ញើសម្បត្តិឲ្យយើងរៀបរាប់ពីដំណឹងរបស់ស៊ូស៊ឺបើសិនជាមានស្ថានភាពអីយើងប្រកាសជាឲ្យដំណឹងទៅលោកភ្លាមបាទលោកបច្ចាខ្ញុំមានរឿងមួយចង់រៀបការប្រាប់លោក
ថ្មីៗនេះស៊ីសៀតតែតែមកអុកលោកព្រំដែនទៀតហើយរាជការតស៊ូជាមួយនឹងតបស៊ីសៀតគឺជាការចាំបាច់ទីមួយរីឯឋានៈបុត្រសៈបុត្រីមិនមែនជារឿងចាំបាច់ខ្ញុំគិតថាយើងគួរតែគិតដល់ជាតិជារឿងចម្បងហើយព្រមទាំងជួយព្រះមហាក្សត្រពុះពីឧបសគ្គទាំងនេះល្អពួកលោករៀបចំសារចុះបាទលោកម្ចាស់ ព្រះអង្គជឿតាមឆាយៈតែងតាំងស៊ូស៊ីជាមេតបប្រមុខនៅព្រំដែនឲ្យគេសាងសង់កំផែងយ៉ាងលើកម្នាក់នេះធ្វើអ្វីតាមចិត្តមិនយល់ពីការធ្វើសឹកគេមិននឹងអាចសម្រេចកិច្ចការបានទេពេលនេះស៊ីសែធ្វើការអុកលុកស្ថានភាពមានការតឹងតែងចំពោះរឿងនេះលោកស៊ូមានយោបល់យ៉ាងណាដែរសម័យសង្គ្រាមបុរាណព្រះរាជាចាតែងតាំងចៅគាត់ជាមេតបបីប្រហាកងតបឈិញកងតបឈិញសុទ្ធតែជាកងតបបកាយធ្វើសឹក ក្រោយពេលដែលមិនអាចចៅគាត់ដឹងហើយក៏ទទួលព្រះរាជាថាកូនរបស់គាត់ចេះតែនិយាយមិនពូកែធ្វើសឹកទេប៉ុន្តែព្រះរាជាចាំមិនជឿទីបំផុតចៅគាត់ត្រូវចាប់ខ្លួនកងទ័ពជាង จ้าเอ๋งจ้าแน่ស្រីประมาณថ្ងៃនេះគាត់មកនៅផ្ទះនិយាយពីរឿងរាជការទៀតមើលទៅគាត់ប្រហែលជាភ្លេចខ្លួនហើយបើសិនជាយ៉ាងនេះតទៅទៀតពួកយើងគិតយ៉ាងម៉េចកុំភ្លេចណាពេលនេះគាត់ជាមន្ត្រីមានទោសឯងទៅមើលមើលពេលនេះគាត់ទៅដល់ណាហើយប្រាប់គាត់ទៅ ពេលនេះក្នុងផ្ទះអង្គរហើយគ្មានសល់អីទេចាអ្នកស្រី សភាពការនៅព្រំដែនគួរឲ្យបារម្ភណាស់ហេតុអីលោកម្ចាស់យល់ដូច្នេះយើងធ្លាប់នៅតំបន់ពីរយប់យើងលើកគឺជាស្រុកដាច់ស្រយាលបើសិនជាកងតបស៊ីសេឡំពាត់ហើយប្រកាសជាអាចទឹកដាច់ស្បៀងហើយនៅត្រូវគេចាប់ខ្លួនជាពិសេសប្រភពទឹកបីថ្ងៃគ្មានទឹកកងតបជ្រួលច្របល់ 7 ថ្ងៃគ្មានទឹកមិនបាច់ប្រយុទ្ធក៏ចាំលោកម្ចាស់ ស្រីព្រោះតែលោកម្ចាស់ពិបាកចិត្តនឹងការងារប្រទេសជាតិគាត់ក៏មានការបារម្ភពីលោកម្ចាស់ដែរត្រូវតែបារម្ភយើងស៊ូស៊ឺពេលនេះមិនហ៊ានមកកោះច្រើនបាទហើយពួកយើងទៅផ្ទះវិញ លោកម្ចាស់ក្នុងផ្ទះអត់មានកោះច្រើនទេខ្ញុំមានរឿងអីថាមិនដឹងទៅខ្ចីពីគេខ្លះទៅអ្នកស្រីប្រាប់យើងទៅរកចំណូលយើងគិតហើយគិតទៀត យើងសម្រេចចិត្តថាសុំដីសាលាសុខមួយដុំដើម្បីធ្វើការដាំដុះដល់ខ្លួនឯងដាំដុះហ៎ត្រូវហើយអេយ៉ាមិនខ្មានអីទេខ្ញុំបារម្ភណាស់បារម្ភពីរឿងអីបារម្ភខ្លាចគេសើចមែនទេប៉ាត់មែនហើយលោកម្ចាស់ធ្វើសាយដើម្បីហូបត្បាញដើម្បីស្លៀកពាក់អ្នកណាគេទៅសើចយើងនោះ លោកស៊ូធ្វើការដាំដុះគឺជារឿងមួយដែលគួរខ្មាស់គេដែរប៉ុន្តែខ្ញុំមិនដឹងថាគួរជួយលោកយ៉ាងណាទេមិនមែនជាកំហុសរបស់លោកទេស៊ូស៊ឺខ្ញុំថ្ងៃនេះធ្វើការដាំដុះគឺជាសំណាងល្អរបស់ខ្ញុំលោកគឺជាអ្នកជួយខ្ញុំហើយរឿងអីថាមិនបានជួយមើលលោកស៊ូរស់តាមស្ថានភាពមិនមែនមនុស្សធម្មតាអាចធ្វើដូចទេចំណែកខ្ញុំមានតែគោរពនិងសរសើរលោកសូមអរគុណលោកម្ចាស់សឺមៃចាប់ផ្ដើមទៅ លោកម្ចាស់ខ្ញុំលើថាស៊ូស៊ឺប្រមាណថ្ងៃនេះគេនិយាយពីរឿងរាជការប្រើលោកមេតបស៊ីស៊ឺដឹកនាំកងទ័ពបីភាគពីយប់ហើយព្រមទាំងប្រមាណមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតគេដូចជាគេអង្អះពេកហើយគេធ្វើអីក៏ធ្វើទៅនេះគឺជារឿងតូចតាចទេឲ្យតែគេតាំងចិត្តឲ្យស្ងប់ធ្វើស្រែចម្ការសំងំធ្វើជាអ្នកចម្ការនៅក្នុងវាកហ្វូនេះនោះក៏ជាការសប្បាយម្យ៉ាងដែរអ្ហា
ពីពេលនេះតទៅពុកសង្ឃឹមរស់ដោយសារដីនេះហើយម្យ៉ាងទៀតពេលនេះពុកខ្លាចទៅជាកសិករពេញទីហើយ ហត់ណាស់ហត់ដែរបើអញ្ចឹងនឹងថាផុតដំណាំមិនមែនបានដល់គេហើយមែនទេប៉ុកមិនជួលគេកាប់កោះទៅជួលគេពុកក៏ជាកសិករដែរມັນមិនជាសិទ្ធិឯណាតែពុកជាមន្ត្រីរាជការពេលនេះពុកមិនមែនជាមន្ត្រីរាជការទេប៉ុកថ្ងៃស្អែកកុំទៅបានទេប៉ុកឯនេះនៅក្មេងសោះហេតុអីបានជាខ្ជិលដល់ម្លឹងប៉ុណ្ណឹងគ្រប់គ្រាន់ពីនៃឯងធ្វើស្រែបានច្រើនហើយធ្វើអញ្ចឹងមិនសមជាអ្នករៀនទេអ្នករៀនសូត្រឯងដឹងអ្វីហៅថាជាអ្នករៀ
អ្នកណាគេមិនដឹងបានចាប់ពីថ្ងៃស្អែកទៅអាយទុកលោកម្ចាស់ហ្វាវិនចិនជាគំរូខិតខំរៀនសូត្រមួយពេលបបោះមួយចានប៉ុកពេលដែលប៉ុករៀនមកពេលគឺបបោះមួយចានមែនទេអត់ទេពុកពិតជាហូបឆ្អែតណាស់ខំជឿនិយាយថាបើមិនធ្វើបាបខ្លួនឯងកុំទៅធ្វើបាបអ្នកដទៃប្រសិនណាការដែលយើងមានអាយុប្រហែលពួកឯងត្រឹកស្ដីមង្ជឺកំពីឈុនឈីវនិងច្បាប់ទម្លាប់ទាំងឡាយដែលកត់ត្រាទុកនោះយើងអាចសូត្របញ្ច្រាស់វិញក៏បានដែររីឯកំណាត់ថាងជាង3000ក៏យើងចាំមិនដែរភ្លេចបើសិនជាពួកឯងអាចធ្វើដូច្នេះបានអញ្ចឹងប្រាក់ខែរបស់ពុកទុកឲ្យពួកឯងជាអ្នកចាត់ចែងចុះតើយើងអេកុំអាតណាជឿជឿថ្ងៃស្អែកអូនហើយនៅបងប្អូនទាំងអស់គ្នាទៅជួយគ្នាទៅថាម៉េចបងឲ្យខ្ញុំទៅកាប់កោះហេត្រូវហើយអ្នកណាដាំបាយទុកឲ្យប្រពន្ធស៊ូម៉ាច់ដាំបាយទៅម្នាក់ឯងបានហើយតែខ្ញុំជាមេផ្ទះទាំងមូលចំណែកបងគឺជាមេគ្រួសារទាំងមូលតែបងគោលប្រសាទរបស់យើងត្រូវមើលថែកូនកូនធ្វើអីមិនកើតទេចំណែកអូនសុខភាពមាំមួនហាក់ដូចបានជាសង្ងំនៅក្នុងផ្ទះខ្ញុំនៅផ្ទះក៏មិនទំនេរដែរបងមិនមែនថាអូនទំនេរទេអញ្ចឹងហេតុអីខ្ញុំទៅធ្វើចំការគូប្រសាយើងត្រូវមើលថែកូនកូនគេធ្វើអ្វីមិនកើតទេឲ្យនាងត្រឡប់មកវិញទៅតើគេព្រមមកវិញទេឲ្យខ្ញុំគិតយ៉ាងម៉េចបងយល់ថានេះគឺមកពីអូននៅតែតាំងខ្លួនជាអ្នកស្រីថាម៉េចតាំងខ្លួនជាអ្នកស្រីហ៎ខ្ញុំរៀបការជាមួយបងមិនដែរស្រួលម្ដងណាទេខ្ញុំមានវ៉ននាងឲ្យរៀបការជាមួយខ្ញុំទេបងបងនិយាយថាម៉េចអត់ដឹងខុសត្រូវមែនលោកម្ចាស់ពិសាទឹកសុំតើហេតុអីលោកម្ចាស់ថាអ្នកស្រីអញ្ចឹងអ្នកស្រីសន្សំសំចៃរាល់ថ្ងៃក៏ព្រោះតែឲ្យគ្រួសារយើងមានបាយហូបលោកម្ចាស់ដឹងទេបើសិនជាអ្នកស្រីមិនសន្សំសំចៃរាល់ថ្ងៃទេពួកយើងប្រហែលជាអត់មានបាយហូបយូរហើយទុកថាយើងសុំទោសគេទៅចុះប៉ុន្តែពេលនេះយើងតាំងចិត្តធ្វើជាអ្នកស្រីគ្រួសារទាំងមូលគឺត្រូវតែធ្វើស្រែចំការទាំងអស់តើមូលហេតុអ្វីបានជាគេមិនអាចលះបង់ឋានៈជាអ្នកស្រីបានមិនមែនគាត់មិនហ៊ានលះបង់ឋានៈទេមកពីគាត់ពិបាកចិត្តពេកមិនចង់ជួបអ្នកណាតែប៉ុណ្ណោះឲ្យតែយើងតស៊ូគង់ទៅរស់ទេរស់ដល់ពឹងលើកម្លាំងខ្លួនឯងរឿងអីត្រូវខ្លាចគេមើលងាយមានរឿងអីដែលគួរឲ្យពិបាកចិត្តទៀតអ្នកស្រីទៅសុំទោសលោកម្ចាស់ទៅបើនៅតែអញ្ចឹងទៀតនោះក៏មិនកើតដែរយូរឆ្នាំមកហើយយើងចេះតែមិនដោយតាមគាត់ស្មានតែស្រួលណាស់ទៅចំណាយគាត់វិញមិនគួរគាត់និយាយពាក្យអាក្រក់ស្ដាប់ដាក់ខ្ញុំទេខាងប្រតែសំដីមួយម៉ាត់តែមានន័យអីគាត់នេះមិនដែរយកចិត្តទុកដាក់នឹងយើងពិតប្រាកដទេហើយក៏មិនដែរនិយាយជាមួយយើងពីគំនិតរបស់គាត់ពាក្យក្នុងចិត្តរបស់គាត់ដែរគ្មានទេអ្នកស្រីពេលនេះលោកម្ចាស់មានឧបសគ្គគាត់ខឹងគេជារឿងធម្មតាយល់ដាស់ចិត្តគាត់ផងទេគាត់ត្រូវការអ្នកដតីយល់ពីចិត្តគាត់តើគាត់យល់ពីចិត្តអ្នកដតីវិញទេលំបាកណាស់នៅហត់ព្រួយបារម្ភភ័យខ្លាចមិនបញ្ហាទេប៉ុន្តែគាត់មិនអាចគិតដល់យើងទេមានតែយកចិត្តទុកដាក់នឹងពួកយើងទេមានស្រីស្រីជាច្រើនសរសើរយើងថាយើងបានរៀបការជាមួយនឹងកំពូលអ្នកប្រាជ្ញម្នាក់ថាមានសំណាងល្អណាស់ប៉ុន្តែផលលំបាកក្នុងគ្រួសារមានអ្នកណាទៅដឹងទៅបើសិនជាយើងឈឺមានតែសងំលៀបទឹកភ្នែកចូលក្នុងពោះតើគាត់មានយល់ដែរទេខ្ញុំក៏ជាមនុស្សស្រីដែរ
តែគាត់មានដែរផ្ដល់ទឹកចិត្តដល់ខ្ញុំទេតែគាត់មានធ្វើអ្វីខ្លះសម្រាប់ខ្ញុំទេអ្នកស្រីកុំខឹងលោកម្ចាស់ទៀតច្រិតលោកម្ចាស់អ្នកស្រីក៏ដឹងដែរពេលនេះលោកម្ចាស់គាត់ឈប់ខឹងហើយលោកម្ចាស់និងអ្នកស្រីពិសាស្រាមកពេញទៅយើងបង្កើតកូនប្រុសពីសម្រាប់គាត់ពិតជាខុសហើយឲ្យយើងគិតយ៉ាងណាទៅខ្លួនអាចគ្មានសមត្ថភាពណែនាំកូនបាយជាបន្ទោសគេតើអូនសុំជាកូនស្រីដែលទទួលការអប់រំត្រឹមត្រូវទេហេប៉ុកប៉ុកអ្នកស្រីអ្នកស្រីអ្នកស្រីមកពីឯងទៅមកពីបងឯងណាពុកសូមពុកកុំខឹងអីតាមពិតម៉ែក៏មានផលលំបាកដែរម្យ៉ាងទៀតបើសិនជាពុកខឹងធ្វើឲ្យឈឺតើឲ្យកូនគិតយ៉ាងម៉េចស៊ូម៉ៃអភ័យទោសពុកផងមិនដ ਾਇ ឲ្យស្លាប់ចោលឯងតាំងពីតូចរហូតដល់ធំប៉ុណ្ណេះក៏ពុកនៅតែមិនបានយកចិត្តទុកដាក់នឹងឯងដែរពុកឈប់និយាយទៀតទៅថ្វាយត្បិតកូនអត់ពីម្ដាយប៉ុន្តែម្ដាយចង់ក៏ទុកខ្ញុំដូចជាគប់បង្ការរបស់គាត់ធាតអាកាសត្រជាក់ខ្លាំងណាស់ទីនេះខ្យល់ក៏ខ្លាំងដែរពុកអញ្ជើញចូលទៅផ្ទះវិញទៅទុកឲ្យពុកនៅទីនេះបន្តិចទៀតពុកសាប់តែនឹកឃើញដល់ម្ដាយរបស់ឯងបើសិនជាគេវិញតើគេចេះតែអូនត្អែងយ៉ាងនេះទេមិនអាចទេគេមិនត្អូនត្អែងទេលោកពុករឿងពីមុនរំលឹកក៏អត់ប្រយោជន៍ដែរពេលនេះឲ្យម៉ែតូចគ្រប់គ្រងគ្រួសារក៏មិនងាយដែរគាត់ខឹងគឺគួរអធិស្ឋានកាត់ដល់នៅមីចៅលំបាក់ជាងវាំងចៅទៅទៀតហេតុនេះបានជាគេមិនរអ៊ូឥឡូវនេះហេតុនេះបានជាគេរអ៊ូដោយសារតែពុកបាត់បង់ឋានៈបុណ្យស័ក្តិខ្លាចទៅជាអ្នកទូគេស្រឡាញ់បុណ្យស័ក្តិណាស់ពុកនិយាយខុសហើយម៉ែមិនមែនជាមនុស្សអញ្ចឹងទេបើអញ្ចឹងឯងនិយាយទៅមើលតើគេជាមនុស្សបែបណាឯងទៅវិញទៅពុកកូននឹងថាពុកមានការឈឺចាប់ប៉ុន្តែពុកក៏ត្រូវយល់ដល់ម៉ែផងសុថៃសុគួរមកនេះចាំស្ដាប់ជើងនិយាយតាបានទេបានទេបានយ៉ាងម៉េចមិនទទួលបាយនឹងអង្គុយធ្វើអីស៊ូម៉ៃតាមានរឿងអីស៊ូថៃតាឯងខឹងនឹងអ្នកណាពុកពេលថ្ងៃនេះទៅពួកយើងផ្ដាច់អាហារពួកឯងនាំគ្នាផ្ដាច់អាហារហេតុអីបានជាធ្វើយ៉ាងនេះពេលណាពុកនឹងម៉ែត្រូវគ្នាវិញចាំពួកយើងហូបបាយវិញតាមការពិតរឿងនេះពុកឆ្លោះជាមួយម្ដាយឯងគឺជាកំហុសរបស់ពុកប៉ុន្តែតំបន់ពីយប់មានសង្គ្រាមកើតឡើងចំណាយពុកបាយជាមកសំងំស្ងៀមនៅមាត់ស្ទឹងហើយនេះហើយបានជាធ្វើឲ្យពុកចេះតែខឹងច្រឡោតថ្ងៃនេះនៅស្រែពុកបានគិតហើយគិតទៀតម្ដាយរបស់ពួកឯងហើយនៅពួកឯងទាំងអស់គ្នាធ្លាប់លំបាកដោយសារតែពុកប៉ុន្តែទោះជាលំបាកយ៉ាងណាក៏ដោយក៏ពួកឯងទាំងអស់គ្នាមិនអាចរអ៊ូរទាំដែរប៉ុន្តែពុកបាយជាធ្វើមិនបានជួនកាលខឹងជួនកាលអត់ឲ្យតែជប់រឿងដែលមិនត្រឹមត្រូវប្រកាសជានិយាយឲ្យអស់ពីពោះហើយក៏មិនដែលខ្វល់ថាម្ដាយរបស់ពួកឯងស្ដាប់ឬមិនស្ដាប់ដែរម្ដាយពួកឯងជាមនុស្សល្អទេគេមករឹងតែចិត្តទន់គេគឺជាមនុស្សដែលចិត្តល្អគេខិតខំមើលថែគ្រួសារទាំងមូលពិតជាលំបាកពិតជាហត់នឿយខ្លាំងណាស់ហើយនេះពេលដែលស្ដាប់ឬពាក្យដែលពុកខឹងច្រឡំតើគេធ្វើយ៉ាងម៉េចអាចទ្រាំបាននោះនេះគឺជាកំហុសរបស់ពួកប៉ុន្តែពួកឯងទាំងអស់គ្នាត្រូវទៅហូបបាយពីតូចដល់ធំគឺមានតែបាយថ្ងៃនេះទេដែលពួកយើងហូបទៅសមហេតុសមផលពីព្រោះយើងជាអ្នកធ្វើការដាំដុះដោយខ្លួនឯងឆ្នាំក្រោយក្រោយអាហារទាំងឡាយនៅលើតុបាយគឺជាលទ្ធផលដែលពួកយើងខំធ្វើដោយខ្លួនឯងកុំឲ្យតែពួកយើងបង្ហូរញើសឈាមដែលអត់ប្រយោជន៍ទៅបានហើយបានហើយឥឡូវនេះពុកទៅដាំបាយដោយខ្លួនឯងទុកថាពុកសុំទោសពួកឯងទាំងអស់គ្នាហើយក៏សុំទោសចំពោះម្ដាយឯងដែរពុក
Dân chứ Bác sư sư Nị chế cầm hò rồi bác nhóm Khiêm xong tơ Ê lời nị khiêm tật đám ai sân Con côn thằng ọc nì Mà nai bố ai cầm phôn tật đám bài Ai lời nị bốc tay cầm nai bố ai sạp Đám bây bố ai hộp bài chẳng anh Lỡ nè, lỡ nè Bạn Cô ta tay cầm nạp ấy nụ Tốc ai bốc kết mười cho bà sân Chào yên Cha Sao chú rục nì Thôi chẳng nạp anh bị chẳng anh nữa Bạn, nó khơi hài Sơn tung chanh phá ca sàn cửa ốp Tức đó thà là hô chô bình xa rè Nhà xa rè Lúc mà chắc quạt là gì Khăn xa rè sàn cửa ốp Tức thà là hô chô xa rè Công nạ tức chẳng bế À tờ này ní bất chìa là ổn ná Thôi chẳng ní chắp xung ngút ná Sông ôi cả sẽ có hộp cho ạch riêng rõ chân nằm Khách khám đâm đồ Sơn ổng có bỏ bố Lúc mà chắc này dây thà Khách khám đâm đó Bạn này thà Bà phương sân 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 Bạn Chẳng sẽ đạp tam quạt mà đoàn tự chọt nè Nè sợ đây ai mà khá nhóm Ê Ê chụp sân Ai bục ai hộp môn Bạn bạn Thằng ai cái sẽ đạp tam mà chia được bảo ổn cho ไซนี่ปุ๊จะฉงายนะខ្ញុំមិនបានហូបសាច់ខឆ្ងាញ់ដល់ម្លឹងទេនៅស្រុកបាំងចៅនេះអ្នកមានមិនហូបសាច់ជ្រូកអ្នកក្រមិនចេះធ្វើសាច់ជ្រូកហើយបានជពួកអូនចេះធ្វើតើអ្វីដែលបងនិយាយចុះណាខ្ញុំហ៎តើខ្ញុំបាននិយាយស្អីខ្លះទៅលោកម្ចាស់ជាអ្នកនិយាយខ្លាន់ស្រូវសានក្រអូបទឹកថ្លាហូរចូលស្រែបែកញើពេញខ្លួនទាំងថ្ងៃទាំងយប់ខ្ញុំប្រាប់អ្នកស្រីកំណត់ទឹកច្រានពេកហើយកុំស្រូវត្រូវដាក់ចូលគ្
ปัดเนี่ยใส่ยศปีกับนับประบาลลูกไม่จ้าเพิ่มหอบเนี่ยใจดันให้อาจารย์แม่นเมียนในนะปันไทม์หอบนี่ตกทานเนี่ยใส่จีเนจิมอันหรือมวยลงจ้าจีเนจิมอันช่อมยศทำปุ๊กจีเนจิมอันมันนึกสมานทำปุ๊กจีจงเพิ่มเนี่ยปราณน้องน้องคือหอบเต๋อสู้ไทยสู้ก้อหอบอาจารย์เต๋อลงไม่จ้าเนี่ยใส่พิซซ่าสลามาเป็นเต๋อบ้านบ้านบอกสำนักสมโตพองจ้ากูบอกจีเนจเขากูแต่บอกสมโตโอนบ้านฉันจีเรนี่ปัดพ้นระบาดจีช่างจีเนจูบิงนู้ประกอบจะมันอาเจียพอดปีปนงบานเต้จำนายอ้นคือคลังเชียงเต่ายีนุชไงนะมาหมอกต้องไปจากเป็นนี้ใครจะเจียเนี่ยใส่จำกาให้เป้าตีนี้เจียกลายเวียระหอดท่านไอ้แล้วนี่คลายเตยเจียสายจำกาปัดเจียมันนึกสมานแม่นปกตาตีนี้กูแต่ปลายชมูไอ้ตีนี้คือขังการสลบขังการมีพนมพนมมีจึงพนมป้าจีอินยิ่งท่าเปย์ปลักลังพนมตองปอเปย์หลังเงี้ยเจ้าปีเลือพนมตองปอตองปอมีหน้าใบกูไอ้สลายปีประเวทตัวพอหายบัญชังตีนี้ยื่นหาท่าตองปอเจ้าจำนายยื่นเว้นก็มีรหัสนิมุ่ยได้เนี่ยปลายตองปอปกจังปกคือสู้ตองปอให้ประกาศให้คือสู้ตองปอสู้ตองปอแล้วอ่อนนะเฮ้ยสู้สู้ดิบ่ขมิ้นเสบียงกี่ดำขลุ่นไอ้เมียนสายโฮบกี่ทื่อขลุ่นไอ้ทั้งไงกระไรบ่สนจิกี่ขมิ้นสราผักตีกี่ประหารจิบสราติดพอกเฮ้ยทว่าไอ้กิบก้าวตีลูกมาจ้าการปิดหายมนสู่ซื้อถักครูนไอ้มีรหัสนิมมุยกึ่งเนี่ยปลายตองปอให้สมบัติคนเจ้าจำนวนกล้าหาวเกิดถาสู้ตองปอติดพองสู้ตองปอสู้ตองปอปีปีดีตู้กิบจะจังเนื้อตองปอจีเด็กก็ไว้จูจัดพักสาตู้จ่อดูปรีบดูจะการประทานบรรลุอุปราชว่ากุยสังคมจักตู้เด้อไอ้กิโยสมบทนี้พยาตะลุกอบรักว่ากุยบ้านลุงจ้ะตู้จ่อบ้านช่ำเตอร์เพลียมลูกปุ๊ก
ះនេះសាងសង់រួចហើយតើគួរដាក់ឈ្មោះអីទៅអឺយើងហៅថាផ្ទះតកផ្ទះតកមែនហើយពេលដែលសាងសង់ផ្ទះនេះកំពុងតែធ្លាក់តកប្រកបហើយប៉ុន្តែមិនត្រឹមតែប៉ុណ្្នឹងទេព្រោះហេតុអីទៅយើងមិនមែនយកឈ្មោះតកទេគ្រាន់តែចង់យកពាក្យតកមកប្រើទីនេះខ្ពស់ហើយរងមន់តកធ្លាក់មកពីលើមិនថាទីខ្ពស់ឬទាបគឺធ្លាក់ស្មើគ្នាកន្លែងខ្ពស់ក៏មានតកធ្លាក់កន្លែងទាបក៏មានតកធ្លាក់តែពេលដែលមានខ្យល់បក់ខ្លាំងកន្លែងទាបរសារតកនៅដដែលកន្លែងខ្ពស់ត្រូវខ្យល់បក់ទៅបាត់ខ្យល់ខ្លាំងមិនមែនដោយសារតែទីខ្ពស់បែរជាវាងផ្លូវទេហើយក៏មិនមែនដោយសារតែកន្លែងទាបធ្វើបាបគេនោះដែរផ្ទុយទៅវិញតកដែលនៅកន្លែងខ្ពស់ត្រូវខ្យល់បក់ទៅកន្លែងទាបដូច្នេះហើយនេះគេហៅថាច្បាប់ធម្មជាតិលោកបោកបានន័យថាបោកចោលនៅកន្លែងទាបសិនហើយបែរទេចង់គេចខ្លួនដែរខ្ញុំមិនមែនចង់គេចខ្លួនទេខ្ញុំគ្រាន់តែចង់គេចមុខពីមនុស្សអាក្រក់ទាំងអស់នោះអើកូនមកខ្ញុំវិញមកអើកូនមកខ្ញុំវិញមកលេខដៃលេខដៃលេខដៃខ្ញុំវិញមកបងកូននេះ5ខែទេមិនក៏បោកដាច់ចិត្តខ្លាំងម្ល៉េះខ្ញុំសូមបោកបងហើយនេះជាកំហុសស្រីថោកទាបឯងនេះមកពីនេះកើតមកសិតតែជាកូនស្រីដល់ផ្ទះនៅសល់តែកតែប៉ុណ្ណឹងតើឲ្យយើងយកស្អីមកចិញ្ចឹមកូនទៀតនេះជាកំហុសរបស់ខ្ញុំជាកំហុសរបស់ខ្ញុំទេសូមអាណិតកូនស្រីផងនាងបាត់ជាធំប៉ុណ្ណឹងទៅហើយមិនក៏បងដាច់ចិត្តខ្លាំងម្ល៉េះសូមបងសាអំពើបន់ខ្លះទៅបានទេបែនស្រីថោកទាបបើនាងមិនលែងដៃទេយើងនឹងសម្លាប់នាងចោលខ្ញុំមិនលែងដៃមិនលែងទេខ្ញុំមិនលែងទៅកូនស្រីរបស់ខ្ញុំកូនស្រីរបស់ខ្ញុំជីឆាំងប៉ុន្មានថ្ងៃនេះខ្ញុំសរពាក្យរបស់ថៅយមិញសាជាថ្មីឡើងវិញសូត្រឬមួយច្រៀងតាមរបៀបប្រជារាធម្មតាបង្ហាត់បង្រៀនបងប្អូនកសិករឲ្យពួកគេចេះច្រៀងវាពិតជាមានអត្ថន័យណាស់លោកបងលោកបងពិតជាសប្បាយរីករាយក្នុងចិត្តមែនណាស៊ូស៊ឺគឺនៅពីមុនតែឥឡូវនេះគឺស៊ូតំប៉ោបងតាំងចិត្តធ្វើដូចជាថៅយានមីងឲ្យមែនទេសុខចិត្តនៅស្រែចម្ការអស់មួយជីវិតឯងនេះគឺជាវាសនាដ៏រីករាយតាំងខ្លួនជាអ្នកស្រែខ្លួនទីពឹងខ្លួនតាមមានអ្វីមិនល្អទៅនៅក្នុងលោកនេះគ្មានអ្វីសប្បាយជាងពេលនេះទេនេះជាការល្អនេះជាការល្អទៅជួយគេភ្លាមបាទកុំធ្វើយ៉ាងនេះលែងខ្ញុំលែងខ្ញុំទៅបោកស៊ូស៊ឺលែងខ្ញុំហេហេតុអីបានជាចង់សម្លាប់ខ្លួនយ៉ាងនេះលែងខ្ញុំអ្នកបងហេតុអីបានជាអ្នកបងគិតខ្លីចង់សម្លាប់ខ្លួនយ៉ាងនេះអ្នកទាំងអស់គ្នាជួយខ្ញុំធ្វើអីហេតុអីបានជាមិនឲ្យខ្ញុំស្លាប់ទៅមានបញ្ហាអីអ្នកបងនិយាយប្រាប់ខ្ញុំមកចុះតើមានរឿងអីកើតឡើងទៅចៅអីនាងកាន់តែប្រសពហើយនេះកុំសរសើរខ្ញុំរឿងបន្តិចបន្តួចមានអីអស់ចានាងក៏មិនបាច់បង្អាប់ខ្លួនឯងដែរចៅអីលោកម្ចាស់របស់ឯងយកចិត្តទុកដាក់ធ្វើស្រែចម្ការយ៉ាងនេះពេលទំនេរហើយនៅអានសៀវភៅតែកំណាប់មិនគិតពីរឿងរាជការមិនឈឺឆ្អាស់រឿងគេគ្រួសារយើងរស់នៅពិតជាមានន័យមែនតែប៉ុណ្ណឹងយើងមិនទៀមទាអ្វីទៀតទេឲ្យតែអ្នកស្រីសប្បាយចិត្តជាការប្រសាចៅសំឡាញ់ចៅសំឡាញ់ពេលលោកតាមកវិញពួកយើងនាំគ្នាហូបបាយណាប្តីប្រាស់ពេកហើយប្តីរបស់អ្នកបងយកកូនទៅទើបតកាត់បាន5ខែយកទៅបោះចោលហើយគេអាក្រក់ជាងសត្វដេរិឆានទៅទៀតកូនស្រីមានទោសអីទៅព្រោះតែអាហារមួយម៉ាត់គេសុកចិត្តឲ្យកូនខ្លួនឯងស្លាប់វាគឺជារឿងទុកសោកពេកហើយនៅក្នុងលោកមិនគួរណាមានរឿងប្រេះផ្សាយបែបនេះកាត់ឡងទេគាត់ដូចជាសម្រាប់កូនខ្លួនឯងចឹងមិនត្រូវអត់អោនឲ្យទេគាត់បន្តខ្ញុំថាបង្កើតបានតែកូនស្រីហើយនិយាយថាលែងលះខ្ញុំចោលទៀតផងពេលនេះខ្ញុំមិនចង់រស់ទៀតទេតាប្តីរបស់នេះឈ្មោះអីទៅគេឈ្មោះវ៉ាងស៊ីឥឡូវនេះទៅសាលាសុខជាមួយខ្ញុំប្តឹងប្តីរបស់នាងចាំមើលតើគេហ៊ានធ្វើប្តីប្រាស់ទៀតទេខ្ញុំមិនហ៊ានទេហេតុអីបានជាមិនហ៊ានជីឆាងឥឡូវនេះពួកយើងត្រូវលោកម្ចាស់អ៊ូបាទលោកម្ចាស់វ៉ាងស៊ីសម្រាប់កូនខ្លួនឯងមានទោសធ្ងន់ធ្ងរណាស់មិនអាចអត់អន់គេបានទេសូមលោកម្ចាស់បញ្ជាមនុស្សតាមចាប់ខ្លួនវ៉ាងស៊ីទៅដើម្បីយកមកកាត់ទោសព្រមៀនដល់មនុស្សអាក្រក់នេះយើងសម្បត្តិថាមានរឿងអីធំដុំបើជាអ្នកប្រាជ្ញស៊ូស៊ឺបោទាំងប្រយ័ត្នប្រយល់យ៉ាងនេះតាពិតគឺរឿងនេះសោះ
lúc mà chả khi mà vô thà pin đi lúc mà chả phải hai chiếc sầm là chết ao kia ta tạm rồi kia ta có cho hai đứa ban chỉ lúc mà chả ba chiếc quỳ nơi nghiêm chẳng đi như biểu thị cả nghĩa nó bỏ dương rước đi dương đằng hơi dương đằng đọt sai khuôn ai ban chẳng khi mà xong đi từ bệnh hơi xong chưa bàn tay sư sư dương lư thái đôi cho mua tơ chỉ su tổng bỏ Một thằng ai đăng tay bị sài trong ca, rít khá độc sài. Ca rít tiếng đi, bật bét bàn báo đời nghỉ tì. Trâu rịa xa ôi bàn lọ. Bao sư sư. Chị Trang. Chúng mà xua kê rủi hai thằng ấy ní bê đầy dân tờ phót lúc cắt cả đầy ưu ní mình bán áo kê tờ chạp khuôn vàng xì tê bê ní vàng xì nó khổ nông bà tê sẵn ngom nó khổ nông bà tê đôi chứ khmê rước ấy cả làng Thầm ấy Hai đứa bán chỉ lúc mà cháu mình chạp khuôn vàng xì Chúng có chẳng ngọt đai mình đang chạy hết ấy tê Xong đây là bỏ kê ca bì mà sẵn mình đôi chứ mình ăn cầm bằng Chúng vô thăm mà xuống tờ hơi Rương ní mình ca tệ tông đọc mình tội mình nẹ đại tờ bắt bằng chỉ vất ní cứ chìa ẩm bửa cỡ Hai đứa bán chỉ kê mà rồi vô nhàng ní Mên hời Cú ở chẳng ngọt nà Bọn sư sư Bọn sẽ có lúc mà chạy xì, bọn tự xu quát tự mớ. Nhi chỉ tôi nên tìm ra bọn mình tay cắt cái đấy. Hai dương có màn ai tự lúc mà chạy xì bán. Ấy là chờ cho. Thay sao ai chấm tự xu lúc mà chạy ủi bán chứ ba. Chẳng mưa ta quát chẳng chặt cả giảm mấy. Mên hỏi. Lúc mà chạy. Chấm xong xu lúc tự mớ. Hai đấy bán chỉ lúc màn áo kia tự chạp không bằng xì. Sư, thật đạo mà đủ dương khóc đi à. Bê đi ai chưa bật trái chọp tố màu tì đít đâm ấy có sạc luôn. Hết ấy bắt cho ai bắt đánh đào cả nghe rồi bỏ dư. Vì đôi chỉ khóa ca của xóm bị hỏi. Rừng khóa ca của xóm tập bảo mạng. Xóm lúc mà chạm mấy ta phải tố. Bọn tài rừng này cứ chỉ rừng chỉ vật mà nó. Bà sân chết đó sai mình toàn tê. Thay cái bà cót chỉ mấy rừng ra cắt lăng tiết chỉ mình khăn. Chẳng này khi mình càng tè xa khổng chất khi mình ai nên xin bàn tê. Sư. Vì bà sân mới giúp bạn bà ấy rồi hỏi. À với ai trâu Tại vậy mình có ai chứ chả ai công tư được vừa. Dương chịu một trời dịch ca. Dương đứng một bình tuần để tìm ra bỏ dương. Mình thua ai bình hạc sát khó bật tì tì. Hơi có một chạm bạch ai thua ở vầy rùm lúc xịt đầy. Lúc mà chào. Chúng không biết chết tình ăn lúc đấy không rừng được bằng lúc thế. Chúng không thể chọn lúc mà chắc đó sai rừng này ở bản chấp. Công bình dịp bê tỏ thật tiết. Sư dương thì gì mà đổ tiết. Rừng dương chỉ đẹp đỏ sai. Rừng đó bỏ ai cứ ai đỏ sai được luôn ai. Rương đi dương đừng thả thua cho bệnh hơi, hơi có một chặp bệnh gì cao prop ấy đây. Nè. Sợi chẳng rai ảnh đi, đăng tay bị đê, chắc mà chui thua cả phong. Bọn sư, mà nẹ này hai cư vàng si. Lúc mà cháu cư chiếc mà thấy cắt cái đấy đang đang khó trâu. Chúng ta tương kia mà đòi hai mặt đòn tiên. Bọn ta kia bài chỉ nợ sức nghiêm, mình prom chặt ca. Thôi ơi mà nó ạ cỡ rồi khôn dặn đi. Mẹn hời, lúc mà cha ưu hai đáy bàn chỉ thua dặn đi. Dương cua tại tờ xua lúc mà cha xí bàn tích tụng mớ. Lúc mà cha xí miếng ca rồi vô tờ ưu chàng. Bị bày thay thế tư tờ lọ mà huynh. Ta kết nhằm mạch tờ. Chị chàng, lúc mà cha ưu mình prom chặt luôn mà nó ạ cỡ đi. Dương chỉ nợ chặt kia. Ê, bọn sư, mặn mạn tì. Bên đi bọn mình tô, riêng ca có bọn mình chia thả ai cả xa có bọn mình ai cho hạt tà lê khá bàn đai bọn mình sợ đấy thật sự chậm lại kia rưu ní dưỡng kết để cho bạc sân Chị chàng Bất mình thả bên đi chung mình tô Bọn tay bọn sân chạy chung nơi tay bọn ai rưu ní cả đăng Bọn đi thả chung thơ mình tô thuê đong Chung mình ọ chật đi Mình bàn tí bọn sư sư Bọn tay chạp kê đợi kìa cả anh nhát cứ khâu nâng cho bắp nó cứ chỉ tô thương nguồn na Bộ kê cứ chăng ai tại bọn thuê dạng đi tê Anh mà toàn đăng tí Bọn mang thay mình đi chung hộp cả bọn chốt đi cả bọn lũ Bọn sân chí mình ọ chung xua chìm lại tí Chung bọn cất chỉ thị lạc luôn chứ Chúng mình ai rung chăm to tới tiết bản tí Bọn mình ai thuê ở vây chêu chào bản tí Chúng con thể chọn đường thả Hay là vây ban chỉ kê chạp không hoàng xin mình bán Chân cậu ban Chúng mình nông khí bị nhạc tới chạp khuôn kê tầm ớ Bà chị Ai đang khuôn khó tí Lộ bà cha Chúng cứ chìa bà nụ trầm trâu Mất đại bà cò rương Hai có bật đai bàn vay đã đa lụi đã đai Mà dạng tiết cái dòng cư chìa bật đúc cầm xa đá Chúng gì Ai nhà có ở trên sát đề để chàng ta hơi Ai lớn đi chẳng thua bất tiết à Dương xu ai thầm ơn Bọn mặt thằng này ta ai bàn thua ấy khá Thằng ai muốn này Thằng ai muốn khi mà bàn thua ấy tê Xong lúc mà chàng mình chạy thầm ơn Ai Ai chạp lệnh mẹ nó Bạn Nhưng bà ai Bà
ប្រមាណថ្ងៃមុនឯងបានយកកូនស្រីដែលទើបតែកាត់បានប្រាំខែទៅសម្រាប់ចោលមែនទេថ្លៃភ្លាមលោកម្ចាស់នេះជាការពិតហើយឯងសារភាពអញ្ចឹងនឹងថាខ្លួនមានទោសទេលោកម្ចាស់ខ្ញុំក៏មិនដាច់ចិត្តសម្រាប់កូនស្រីខ្ញុំដែរប៉ុន្តែក្នុងផ្ទះគ្មានអង្គបុយក្របកូននេះធ្វើយ៉ាងណាអាចរស់ទៅមុននឹងក្រោយគុកតែស្លាប់រឿងអីមិនអោយគេស្លាប់ក្នុងដៃខ្ញុំទៅលោកម្ចាស់ខ្ញុំក៏មិនចង់ដែរប្រទេសប្រាស់មែនដោយសារតែគ
កាលពីពីរឆ្នាំមុនមានគ្រោះទូរភិកកើតឡើងខ្ញុំក៏បានបោះបង់កូនស្រីខ្ញុំមួយចោលដែរគ្មានអ្នកណាអាចបន្ទោសខ្ញុំទេលោកម្ចាស់ខ្ញុំសុំបងធំធំមែនអាយមកសម្បត្តិមនុស្សពីរនាក់ហើយជាកូនមកកើតរបស់ខ្លួនឯងនៅតែមិនដឹងខ្លួនខុសទៀតឯងនេះពិតជាគ្មានវិធីណាអាចកែប្រែបានទេយកគេទៅឃុំទុកថ្ងៃស្អែកយើងនឹងមកជុំគេទៅសាលាស្រុកដែរលោកម្ចាស់ទៅលោកម្ចាស់ជួយផងលោកម្ចាស់ជួយផងឲ្យឃើញទេមនុស្សអាក្រក
Nè, lướt chụp cung thư. Lúc bây giờ, xúc lực lấy tôi khi nhóm phong. Sư sư, anh thưa đi bắt đi thăm bệnh. Lúc bây giờ, mà sao mình chung bán xua chụp lại chung một vàng xì hơi. Vàng xì kì ba xa là phiếp thà, kì ba xâm lạp con xây bằng cách là bỏ kì pin nhẹ ta hơi. Hãy nít ngay nít chung nòm kì máu, đám bây lúc bây giờ, thưa các cát tô kì tạm chụp bắp. Sư sư, anh đi thăm thông đã. Anh cứ chưa một trầy biệt tôi chụp luôn tiểu hơi. Bài chỉ bảo ốc lóc sao đà ca bơ sra sẽ bập dạng đi. Tại ai biết đừng thật luôn biết tôi giả đà tí. Lúc mình xua chẳng lại khi tôi có sẵn lạc mà nó. Lúc bài chỉ mình xua chẳng lại chồng với nhờ. Sư sư, ai bảo hai chìm phần lịch hỏi. Ai cứ chỉ bảo trái biệt tôi. Xong bây ta ai cả xa có bảo ai cho hắn lịch hạp bản. Rước ấy ai bác sao đà ca đòi luôn ai. Ai bật bảo sẵn lạc ca đài đoàn bảo dư. Ai lâu đi ai trông biết tôi thua đà. Hãy đến bàn chẳng chồng xua chẳng còn tay lúc ba chợt thua chứ mà đang mẩn lư, ở khi tôi co rồi luôn, hai nick trong cả thua ca chậm nổi lúc, và lúc mình đang thế, lúc mình chào, khi ban thật xui chậm lại chờ mưa thằng này cái lúc trong thua trong cả thua cho, còn tay thằng này xông lúc mình chắc cả tô bằng season. Thank you.